ហើយគាត់ចូលរួមគ្រប់ជំហានទាំងអស់ទាំងពីពេលផ្ទុះសមាគមទូសហគមអង្គុយជាមួយគ្នាម៉ោង2 10ម៉ោង1ជាមួយក្រុមការងារតាំងពីម៉ោង4ម៉ោង5ល្ងាចសរសេរបទដ្ឋានការងារដើម្បីធ្វើចតារិស័កយ៉ាងម៉េចយ៉ាងម៉េចដើម្បីជួយទៅដល់គណៈកម្មការហើយចុងក្រោយបំផុតពេលផ្ទុះខ្លាំងចេញផ្ទាល់តែម្ដងទាំងពីរអ្នកប្តីប្រពន្ធថាខ្ញុំប្រាប់ថាទុកឲ្យខ្ញុំទៅបានហើយគាត់នៅមើលកូនកូនត្រូវការបដាយបើសិនជាឆ្លងឬយ៉ាងម៉េចទៅមានពួកគាត់ថាយ៉ាងម៉េចគាត់ថាអត់ទេទីមួយគាត់រៀនជំនាញហ្នឹងទី2ព្រោះតែគាត់ស្រឡាញ់កូនហើយបានតែគាត់ត្រូវចេញទៅយើងត្រូវការមនុស្សគ្រប់ទាំងអស់ដើម្បីចូលរួមជាមួយគ្នាគ្រប់តទៅដល់បាទគោលនយោបាយសម្ដេចបានចូលដើម្បីធ្វើការងារព្រោះការងារនៃវិធមបើសិនជាកូវីដយើងខ្ទប់មិនជាប់ទេវានឹងចូលមកដល់ផ្ទះយើងរួមទាំងកូនយើងចឹងត្រូវតែលះបង់ពេលវេលាជាមួយកូនដើម្បីចេញទៅរួមគ្នាដើម្បីប្រយុទ្ធប្រឆាំងកូវីដកុំឲ្យចូលផ្ទះប្រជាពលរដ្ឋរួមទាំងផ្ទះយើងនឹងភាសាគាត់និយាយជាមួយខ្ញុំខ្ញុំថាគាត់អាចនៅផ្ទះគាត់ជួយរៀបអីវ៉ាន់រៀបនំចំណីបានទុកឲ្យខ្ញុំចេញទៅរៀបកន្លែងគាត់ថាត្រូវទៅទាំងអស់គ្នាកូនផ្ញើវិញចុះរឿងនឹងអញ្ចឹងហើយពេលធ្វើកិច្ចការកូវីដនោះមួយថ្ងៃថ្ងៃមក stress ពេលខ្លះយំសួរតែយំរឿងអីយំថ្ងៃខ្លះ stress ដោយសាររឿងព្រៃទ្រីភូមិពេលខ្លះរាប់ពាន់អ្នកអត់កន្លែងដាក់ពេលខ្លះយំដោយសារអ្នកជំងឺយើងជួយមិនបានគាត់ស្លាប់ពេទ្យលួងម៉ែដែលកាន់គាត់យំគាត់ថាខំអស់ហើយតែជួយមិនបានពេលខ្លះពេទ្យដែលចុះទៅត្រូវឆ្លងកូវីដគាត់យំខ្ញុំថាកុំយំពេទ្យយើងគេបានធ្វើអស់ហើយគាត់ថាខ្ញុំក្នុងនាមជាមេព្រោះក្រុម contact tracing ក្រុមចាក់វ៉ាក់សាំងរបស់គាត់គាត់ថាខ្ញុំជាមេខ្ញុំហៅក្មួយក្មួយបងប្អូនមកឥឡូវគាត់ឈឺខ្ញុំបរាជ័យការពារគាត់មិនបានគាត់យំរឿងហ្នឹងរឿងប៉ាត់ប៉ាត់ហ្នឹងរឿងបែបនេះអត់មានពីណាដឹងទេតោះតែខ្ញុំនៅកតុបមួយគាត់បានដឹងហើយគាត់មិនដែរនិយាយប្រាប់ពីណាគេគាត់មិនដែរត្អូញរឿងនេះប្រាប់ពីណាគេទេហើយប្រកាសជាគាត់ស្ដីឲ្យខ្ញុំហើយដែលយកការសម្ងាត់របស់គាត់ទៅប្រាប់ទាំងអស់គ្នានៅថ្ងៃនេះបាទដើម្បីឲ្យបងប្អូនដឹងទី1អរគុណចំពោះអ្នកដែលបានការពារគាត់